الحمد لله رب العالمين، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. قال الله سبحانه وتعالى في كتابه الكريم: أعوذ بالله من الشيطان الرجيم. أولادكم بالتي تقربكم عندنا زلفى إلا من آمن وعمل جزاء الضعف بما عملوا وهم في الغرفات آمنون. والذين يسعون في آياتنا معاجزين أولئك في العذاب محضرون. تيم بتاكم تي تفسير قرآن سنخاب نكنون سورة سبا آيات 37. الله صلى الله عليه وسلم: وما أموالكم ولا أولادكم بالتي تقربكم عندنا زلفى. من أيتها تراب سنبات ربكونا هاي دنكون شاي ربكونا كي من آج فأيكونا مقشد cembuh yang bentuk yang lain illa man amana wa amila saliha lưng lain ta nak dal min iman hai nak thua nau amal saleh fa ulaika lahum jazaa'u dha'fi bima amilu nak ta nu ku chi nak dal tatul ban ka top snong phe dong cembuh awai dal ku kuat ban sang wa hum fil ghurafati aminun hai ku ke nang khat nai khnong ទីកន្លែងដែលមានលក្ខណៈគួរគួរនៅក្នុងខាងសួរប្រកបដោយភាពសុខសាន្តចានេះក្នុងអាយ៉ានេះអល់ឡោះសុលៃបានបញ្ជាក់ប្រាប់ថាទ្រព្យសម្បត្តិរបស់កូនចៅគឺគ្មានប្រយោជន៍ទេចំពោះអល់ឡោះសុផានូតាមានន័យថាមិនអាចការពារបុគ្គលម្នាក់អំពីនរកាអល់ឡោះសុផានូតាបានទេនៅថ្ងៃគិយាម៉ាត់នៅក្នុងអាយ៉ាមុនយើងឃើញថាអ្នកកាហ្វេទាំងឡាយគាត់និយាយថាម៉េចគាត់និយាយថាពួកគាត់ជាអ្នកមានពួកគាត់ជាអ្នកធំត្រូវអាចារ្យទេមាននរណាម្នាក់អាចដាក់អាចារ្យគាត់មានប៉ុន្តែអាឡោះសាឡាបានតបទៅពួកគាត់វិញថារីស្គីទីមួយគឺរីស្គីថានៅក្នុងដៃអាឡោះសុបហានូតាឡាអញ្ចឹងពួកអ្នកមានបានហើយភ្លេចអាឡោះសាឡាគឺទីមួយប្រឈមនឹងអាចារ្យអាឡោះសុបហានូតាឡាមានន័យថាពួកអ្នកប្រឆាំងនឹងអាឡោះសុបហានូតាឡាហើយទី2អាឡោះសាឡាប្រាប់ថាទ្រព្យសម្បត្តិរបស់កូនចៅគឺមិនអាចការពារបានទេនៅជីវមុខអាឡោះសាឡាមិនអាចធ្វើឲ្យបុគ្គលម្នាក់ខិតទៅចិត្តអាឡោះសុលាទេលើកឡើងតែអ្នកដែលមានអ៊ីម៉ានហើយនៅធ្វើនៅអាម៉ាសាឡេមានន័យថាកាលណាពួកអ្នកធ្វើអក្រក់ពួកអ្នកអត់អ៊ីម៉ានជាមួយអាឡោះសុលាហើយពួកអ្នកធ្វើអក្រក់ហើយរំពឹងជាមួយទ្រព្យសម្បត្តិរំពឹងជាមួយកូនចៅដើម្បីជួយអ្នកនៅជាមួយមកអាឡោះសុលាទៅគឺមានប្រយោជន៍ទៅទេមានប្រយោជន៍ទៅទេអញ្ចឹងត្រង់កន្លែងនេះអាឡោះសុលាបញ្ជាក់ប្រាប់យ៉ាងច្បាស់ថាអ្នកអាម៉ាទាំងអស់នោះគឺគ្មានប្រយោជន៍ទេចំពោះអាឡោះសុផានូតាឡាលើកឡើងតែអ្នកដែលមានអ៊ីម៉ានពិតប្រាកដចំពោះអាឡោះសុផានូតាឡាជាងអ្នកដែលពឹងផ្អែកលើទ្រព្យសម្បត្តិដែលគាត់មានជាងទោះជាគាត់មានទ្រព្យសម្បត្តិពេញផែនដីក៏មិនអាចលួចខ្លួនពីអាសាអាឡោះសុលាបានដែរនៅថ្ងៃគិយាម៉ាត់ទោះគាត់មានកូនចៅច្រើនយ៉ាងណាក៏ដោយក៏កូនចៅគាត់មិនអាចជួយគាត់ឲ្យរួចផុតពីអាសាអាឡោះសុលាបានដែរនៅថ្ងៃគិយាម៉ាត់លើកឡើងតែអ្នកដែលមានអ៊ីម៉ានដែលទទួលបានការសាហ្វាតពីអាឡោះសុផានូតាឡាចឹងលើកឡើងតែអ្នកដែលមានអ៊ីម៉ានហើយនឹងធ្វើនៅអាម៉ាសាឡេនិយាយថាក្រោយពេលគាត់ផ្លាយជាអ្នកដែលមានអ៊ីម៉ានជាមួយអាឡោះសូឡាគាត់ធ្វើនៅអាម៉ាសាឡេតាមការប្រកបប្រើរបស់អាឡោះសុផានូតាឡាហើយលក្ខខណ្ឌនៃអាម៉ាសាឡេដូចមានវិជ្ជាប្រាប់នៅក្នុងបទតាំងជាច្រើននៃកូរ៉ានហើយនិងសុនណាគឺត្រូវមាន2ជាចម្បងទី1គឺអាម៉ាលនោះចាំបាច់ត្រូវតែធ្វើដើម្បីអាឡោះសុផានូតាឡាម្នាក់គាត់ដើម្បីការរីដោការពេញចិត្តពីអាឡោះសុផានូតាឡាមិនមែនធ្វើដើម្បីការសរសើរឬការដឹងឮរបស់មនុស្សទេជាងរាល់អាម៉ាល់ទាំងអស់នៅក្នុងសាសនាអ៊ីស្លាមដែលបុគ្គលអ៊ីស្លាមធ្វើគឺចាំបាច់ត្រូវតែមានលក្ខណៈនឹងមានលក្ខខណ្ឌនឹងមានន័យថាត្រូវធ្វើដោយអ៊ីខ្លាសជាមួយអាឡោះសុផានូតាឡាមិនចង់បានការសរសើរអំពីមនុស្សទេអញ្ចឹងនៅពេលដែលយើងចេញពីសាឡាតចេញពីផ្ទះមកសាឡាតនៅមស្ជិតគឺបំណងប្រាថ្នារបស់យើងគឺចង់បានការរិះដល់ការពេញចិត្តពីអឡោះសុផានូតាឡាហើយនៅជាមួយបុគ្គលអ៊ីខ្លាសគឺគាត់ទទួលបានផលបុណ្យធំធេងពីអឡោះសុផានូតាឡាសហបាទនិយាយឃើញថាសហបាទ
ជាអ្នកដែលប្រឡងប្រណាំងគ្នាលើទង្វើល្អពួកគាត់ប្រកួតប្រជែងគ្នាលើទង្វើល្អហើយនៅក្នុងចំណោមសាវ៉ាត់មានអ្នកខ្លះលេចធ្លោជាងគេគាត់មានលក្ខណៈពិសេសជាងគេដូចជាអូបកររសឌីករ៉ាឌីឡាអានហូគាត់ជាខលីហ្វាទី1ជាអ្នកដឹកនាំទី1បន្ទាប់ពីរ៉ាស៊ូលឡោះសាឡាឡោះអាឡៃហ៊ីសឡាមទទួលមរណភាពអូបកករគឺជាអ្នកដឹកនាំអ៊ីស្លាមទាំងមូលជាអ្នកដឹកនាំប្រទេសអ៊ីស្លាមទាំងមូលហើយគាត់ជាមនុស្សដែលនៅមានសរសើរនិយាយថានៅក្នុងអាដេសជាច្រើនដែលនៅមានសរសើរអូបកករនៅមានសរសើរអូបកករដោយសារលក្ខណៈពិសេសរបស់គាត់ហើយនៅមានធ្វើសរសើរដល់គាត់គឺជាអ្នកដែលចូលសុរកាអាឡោះស៊ូបហានូតាឡាមានតាគាត់ជាអ្នកដែលមានសញ្ញាបត្រមានការធ្វើសរសើរពីនប៊ីថាគាត់ជាអ្នកចូលសុរកាអាឡោះស៊ូបហានូតាឡាហើយយើងឃើញថាអាប៊ូបកាបើប្រៀបធៀបអាម៉ាល់គាត់ហើយនឹងអាម៉ាល់សាហាបផ្សេងអ៊លម៉ាថាគាត់អាម៉ាល់គាត់ធ្វើគឺមិនលើសាហាបផ្សេងទេប៉ុន្តែអ្វីដែលគាត់មានដែលធ្វើឲ្យអាម៉ាល់របស់គាត់មានលក្ខណៈពិសេសជាងគេគឺក្នុងលក្ខណៈអ៊ីខ្លាសគាត់ធ្វើឲ្យមួយគឺអ៊ីខ្លាសជាងគេបំផុតអញ្ចឹងជួនកាលអាម៉ាល់ដូចគ្នាប៉ុន្តែកម្រិតអ៊ីខ្លាសខុសគ្នាអាម៉ាល់នោះក៏ផលបុណ្យវាខុសគ្នាដែរផលបុណ្យវាខុសគ្នាដែរចេះនៅពេលដែលបុគ្គលម្នាក់កម្រិតអ៊ីខ្លាសរបស់គាត់កាន់តែខ្ពស់ផលបុណ្យពីអាម៉ាល់របស់គាត់គឺកាន់តែធំធេងជួនកាលអាម៉ាល់តិចតួចប៉ុន្តែអាចធ្វើឲ្យបុគ្គលនោះទទួលបានផលបុណ្យធំធេងពីអាឡោះស៊ុបហានតាឡាតាមរយៈការនិយត្រឹមត្រូវពីអាម៉ាល់របស់គាត់ការនិយត្រឹមត្រូវពីអាម៉ាល់របស់គាត់អញ្ចឹងភាពអ៊ីខ្លាសនៅក្នុងអាម៉ាល់របស់យើងទាំងអស់គឺចាំបាច់លក្ខខណ្ឌនេះគឺចាំបាច់ត្រូវតែមាននៅពេលដែលបាត់បង់លក្ខខណ្ឌនឹងអាម៉ាល់របស់យើងគឺដូចអត់ធ្វើអញ្ចឹងមានន័យថាយើងធ្វើទៅគឺអត់ប្រយោជន៍ទេអល់ឡោះសាឡាមទទួលយកទេនៅពេលបុគ្គលម្នាក់គាត់ធ្វើអាម៉ាល់ដោយមិនអ៊ីខ្លាសទៅចំពោះអល់ឡោះស៊ុបហានាហូវតាឡាបុគ្គលម្នាក់ដែលគាត់ចេញពីផ្ទះមកសាឡាតដោយសារឪពុករបស់គាត់ប្រដេញចេញពីផ្ទះមកឲ្យមកសាឡាតចេះតែមកទៅអត់មកខ្លាចឪពុកចេះសួរថាគាត់មកបានប៉ះឡាអត់គាត់មកដើម្បីឪពុករបស់គាត់មិនមកដើម្បីផលបុណ្យពីអល់ឡោះសាឡាតទេអ្នកខ្លះគាត់នៅចិត្តខាងគ្នាឃើញគេមកហើយចេះតែមកតាមគេទៅអត់មកខ្លាចគេថានៅក្នុងភូមិមួយអត់សញ្ញាជាមួយអាសទៀតអញ្ចឹងពោលប្រហែលដែលគាត់ចេញពីផ្ទះមកមកសិនគឺមិនមែនដើម្បីអល់ឡោះសាឡាទីគឺដើម្បីមុខមាត់នៅក្នុងសង្គមរបស់គាត់ដើម្បីអ្នកចិត្តខាងរបស់គាត់ចេះគាត់អត់ទូបានប៉ះឡាពីអល់ឡោះសាឡាទីប៉ុន្តែវាខុសគ្នារវាងបុគ្គលម្នាក់ដែលគាត់ចាក់ចេញពីផ្ទះរបស់គាត់ដើម្បីការរិះដល់ការពេញចិត្តពីអល់ឡោះសាឡាទីគាត់លើគេអាសានហើយមកសាឡាតហើយអល់សាឡាចេះក្នុងចិត្តគាត់ថាអាដាននេះគឺអល់សាឡាឲ្យគេអំពាវនាវឲ្យយើងមកសាឡាតហើយគាត់នៀតឆ្លើយតបជាមួយការអំពាវនាវនោះអញ្ចឹងគាត់ដែលមកមកសិតគឺក្នុងបំណងធ្វើអ៊ីបាដាទៅជាមួយអល់សាឡាតអ៊ីខ្លាសអញ្ចឹងនិយាយថានប៊ីប្រាប់នៅក្នុងហាឌីសបុគ្គលណាដែលគាត់យកវុឌូនៅផ្ទះហើយគាត់ចាក់ចេញពីមកសិតចេះចាក់ចេញពីផ្ទះមកមកសិតគ្នាបំណងអ្វីក្រៅពីការប្រតិបត្តិសាឡាតនិយាយថាផលបុណ្យរបស់គាត់ធំធេងមួយជំនាញដែលគាត់ដើរមកជំរុញរសារមួយជំនាញទៀតគឺដំឡើងឋានៈរបស់គាត់មួយគេឃើញថាផលបុណ្យធំធេងអញ្ចឹងពីផ្ទះរបស់គាត់មកសិតសួរថាតើឆ្ងាយប៉ុណ្ណាអញ្ចឹងផលបុណ្យកាន់តែច្រើនអញ្ចឹងបានយើងនៅសម័យកាលនេះយើងតែងឮម្នាក់ម្នាក់គាត់រអ៊ូថាផ្ទះគាត់នៅឆ្ងាយពីមកសិតអត់អាចមកបន្តចាំអាចជាប់នៅគេបានទេតាមពិតផ្ទះនៅឆ្ងាយពីមកសិតគឺជាឱកាសដែលគាត់អាចទទួលបានផលបុណ្យធំធេងជាងអ្នកដែលផ្ទះគាត់ជាប់នៅមកសិតនៅសម័យកាលនាវីសាវ៉ាត់ម្នាក់គាត់នៅឆ្ងាយក្រៅក្រុងក្រៅម៉ាឌីណាហើយគាត់មកសម្យ៉ាងម៉ាសិននាវីជាមួយនាវីនៅពេលនោះគេឲ្យយោបល់គាត់ថាមិនមិនរោទិញដីមកកន្លែងនៅក្បែរម៉ាសិនដើម្បីងាយសម្យ៉ាងគាត់ទៅមកនៅសម័យកាលមុនអត់មានភ្លើងបំភ្លឺផ្លូវដូចយើងទេងងឹតហើយជួនកាលមានភ្លៀងមកផ្លូវក៏មិនល្អដូចយើងសម័យកាលផ្លូវក្រាលបេតុងក្រាលកៅស៊ូដូចយើងអត់ទេត្រូវដើរនៅលើដីផុកជួនកាលពេលភ្លៀងមកមានការលំបាកអញ្ចឹងអ្នកខ្លះអយុបលគាត់អញ្ចឹងហើយអ្នកខ្លះទៀតអយុបលថាមិនបន្ទិញសัตว์លាជាជំនីដើម្បីជីពេលយប់ងឹតហើយពេលថ្ងៃក្តៅខ្លាំងគាត់ថាគាត់អត់ចង់បានទេគឺគាត់ចង់ឲ្យអល់ឡោះសាឡាគាត់ត្រាជំហានរបស់គាត់ពេលដើរមកមស្ជិដនោះហើយមានសាវ៉ាម្នាក់ទៀតមានដីមួយកន្លែងតលេនៅក្បែរមស្ជិដហើយគេប្រាប់គាត់ថាគួរតែផ្លាស់ប្ដូរពួកគាត់នៅឆ្ងាយផ្លាស់ប្ដូរមកកន្លែងហ្នឹងមកវិចិត្រមស្ជិដ
con miên đồng nó trong phát đồ mà tay khai mốt đồng nâng văn lưu đó là bí bác có tha và to nơi cả lại thì ai tới kia là có ra con vốn chìm hiên và thì ai bây giờ đài mà một sự hay có xâm ra chết nơi thì tăng là bác có đài chẳng chẳng nói như dương kênh tha chỉ bố bác có là miên iman phân bác có chỉ bố Allah sổ lỡ chìm ngay một mên chi ủng bật xa là bác có chìm ngay một mên chi mô là hai đi riêng có vì một sự thì và ta thiết bất nè đã dọc lại thả ta khóa sáng ngay bị mất sức tam bất iman và khóa sáng còn mình đã xa chụp ngay thì khi ta đã khóa chí lan và nơi bởi tế khóa có chí lan đọc một phây cổ lâu đâm bây tên xuyên bởi chí mạng nơi bởi tế khóa thì khi ta iman nó khá là dương viên iman iman nó chỉ cũng lăng chất rung dương ai thật phương nơi amal xa lại nó rụt nơi bởi dương trên bị tế màu bên lưu kia gian chúng ta dừng cuộc phong ta sầm ra chúng ta dừng cuộc phong ta sầm ra chúng ta dừng cuộc phong ta chụp chung cơ sở và ta lưu kia gian kêu níu hai dương nét đó là Allah sầm ra ở kia kêu níu hai dương Allah Akbar lực dương thì Allah sầm ra thông tin mong phật thông chiến tất cả để dừng cuộc phong thứ thông chiến cam chi chụp chung một vài dương thông chiến away away để dừng cuộc phong tại miền thế là phải là lưu kia nó như vậy dừng từ ao từ phía từ lưu nè đã thông chỉ kêu một phát đấy có nè đã tôi chuyển hai cái món được biết là dùng lưu cái tiêu niu tha hay là sờ la chưa mà prata ba sờ la ta dùng sờ la to bây giờ hay là sờ la chưa mà tự tu tiếp chúc chơi chưa mà đọc tiếp chúc chơi thì dùng đó nếu trong ban chúc chơi là sờ la prata cái prata ba sờ la cứ chỉ chúc chơi cứ chỉ con sao là mấy tự tu tiếp chúc chơi chúc gì chẳng những nó biết là những chân bị tê mao một sự từ mao phổ bình đạo ấy cũng lang chật cả cha chân mao là biết này cứ mình chạy bị phi bị khóa sự bạc quan vì khâu bị nè khóa để con mao một sự chúng ta để chạy đòn một tệ được lên tệ chúng ta mao sự giác cái hai cái mao tam cái mao chúng ta khơi cái mao mà tam cái mao chúng ta chỉ chạy đòn cắt một sự từ kia đến chiều tới thì khi ta pi nó cứ khóc nhỉ hai thì không tôn giáo những bài trái ở ban thì vì những mới khi vào hiện có tình nhắn của tái đã là bài trái cứ Allah subhanahu taala Allah mới kinh chất bà con chương ikhlas này cứ sầm khăn những trăm bài trời ta không chụp nét chất những thứ gì nữa ở rõ là bà lê bà đá thì những thứ cứ ikhlas này chụp Allah subhanahu taala hai người bà Islam khuất bàn bà chạy bà thà miên kích ca na mùi đa lùm bà chiến ca chiếc bà chất ai thật nên là tiếp class này chỉ riêng là hồn thôi thì có thể bị bạc rồi chất là nó cứ nghe nâng prai pro nghe nâng nghệ đế cái khóa sai toàn ổn tình cái khóa hòa nạp sư ổn tình chẳng số thơ ca rẽ xa chất ở nơi class này chỉ muốn Allah sẽ là cứ tìm tìa ca rẽ xa vị trí bởi chăm tìm tìa ca rẽ xa vị trí bởi chăm tìm tìa ca bởi chăm chất là bởi dương trí bởi chăm cả nơi dương mà dương chất tục đã thế chất là class được bắt bóng chịu bao nhiêu tuổi trước đây là vì mình chép ra tha nơi khâu ở đây tha bậc ca đã có phải khai cả miền lơ ở mặt rồi bậc cọt một phát cứ sẽ tổ thì bây giờ cái số có mình chép ra tha thì giờ ác và phu mà khó phu alaikum ash-shirk al-asghar và sự ala anhu và qal ar-riya chỉ khi tha bậc cô khla đôi mình chép ra tha nơi bây bậc cô mình đã có theo ra tha bác salat chúng ta có trong sở lạc để khóa và ta được biết là cái mưa khinh có chúng ta có trong sốt sở lạc lấy đấy không sở lạc và có cùng một lâu à hạt và ta khơi anh kia đây có bài có mưa có chẳng có chạp đám phá đô tên như sở lạc về anh kia chẳng chẳng nói như mình đây thay chút cả vì ai khan miên chỉ muốn nhận là miên ý mắn cả bật bọc để khóa và có nơi xa nhận đó nơi xa mà nó là nơi chịu bình có vì khóa ai khơi con bật bọc để khóa chúng ta tìm tìa dưỡng trịp trị ba là chất vào dưỡng ca phí viên tốc phí ở nơi lợi phía phía khóa sẽ chỉ bị chậm. Lẽ khăn thì phí nơi ả mạo đã lọc xa là tôi yếu cứ chạm bách trời thái miền lẽ khăn cứ al mô ta bà ai mê lý thà phơ tam ca này nó mô nà vi rồi nà vi cứ chỉ cùng rù dưỡng trong ca thuê bà đá tới chí vũ Allah subhanahu wa ta'ala thế dù mặt ai thuê bà đá tới chí vũ Allah xa là đây mình yếu cùng rù tam nà vi thì Allah phá nó trong Quran Amai kul in kuntum tuhibbuna Allah fattabi'uni yuhibb Allah. Mình ta ao Muhammad chưa pháp của kia ta bất sân và phụ nạ sở lãnh nhóm bất bạc mến
Kul in kuntum tuhibbunallah wa ta'amamati wa prabu kita besar nak ku nak tahu ni selain Allah Subhanahu wa ta'ala berkorban fattabi'uni. Siapa pun nak tahu kum yuhibbukumullah. Nu Allah Subhanahu wa ta'ala nya. Ayat kalau ya sayang Allah Subhanahu wa ta'ala laqad kana lakum fi rasulillahi uswatun hasanah. Minta seberapa nak tahu ni kim rasul ci kumru dalah. Jeng ye mun ai thai ibadat na moy da kmien lum an da kmien ka nai nom bi nabi ti. ព្រោះថានប៊ីជាអ្នកណែនាំយើងពីរបៀបអ៊ីបាដាតចេះបើមានរបៀបធ្វើអ៊ីបាដាតហើយនប៊ីអត់បានណែនាំសូត្រតារបៀបធ្វើអ៊ីបាដាតដូចយ៉ាងមកពីណាចឹងយើងត្រូវដឹងបានច្បាស់លក្ខខណ្ឌនៃអាម៉ាសាឡេដែលអាឡោះសូឡាទទួលយកគឺចាំបាច់ត្រូវតែមានពីរអាម៉ាលដែលគ្មានលំអានគ្មានការណែនាំពីនប៊ីសាឡាឡោះអាឡៃហ៊ីសាឡាមពេលដែលយើងរំលឹកពីនប៊ីមានថាកូអានពូកូអានក៏នប៊ីណែនាំយើងវ៉ៃប៊ីអាឡោះសូឡាដែលនប៊ីនា
านปีสุนนะมีการไหลน้อมปีกุรอานสุนนะสุดท้ายอามัลอิบาดะห์นั่งจะต้องทำเชี่ยอามัลอิบาดะห์ในอิสลามหรือเปล่าที่มาปีอัลลอฮ์สุนนะมีไว้ในไม่ได้บุคคลไม่ได้ก็ฟื้นสู่กัตตาหน้าหน้าเนี่ยถึงนี้ก็ดาวพะลายก่อนเนี่ยมาหนึ่งหน้าหน้าเนี่ยพระตีมวยหน้าหน้าเนี่ยบัญชีพระธรรมมวยนั่งอิบาดะห์เจ้าบุคคลยิ่งถ้าอัลลอฮ์พระกลายเนี่ยอัลลอฮ์สละพระเจ้าบอกแต่เราคุรานบุคคลยิ่งถ้านบีพระตลอดตัวเราได้กลายเนี่ยนั่นนบีพระพอมีนั่งทำเดียวกันอย่างที่พระตาบุคคลได้อย่างไหมบุคคลการในน้อมบุคคลลมอ่านเมื่อในท่าอามาลุคุชีอามาลักเกบกาดักเกประดับไม้ในขนมศาสนาอิสลามดังในขนมศาสนาอิสลามคือยึดกรมสตัสเตอร์ขนมกาปะในซาจาวอามาลักเกประดับมันเจ้าในขนมศาสนาอิสลามอย่างนี้เพื่อไอ้บัตรบองอามาลได้ทำเตยได้คิดท่านคลาคอดอามาลดังละอ้อได้ทำเตยพอตั้งชั่วล้อก็ไปคลามาใส่ยาเช็ดตุกตาตีอุดาสลับอิทธิร์สลับตาจุดเปย์ยบสลับบัวฮะสลับเอาฟอร์ดูบัวไงจันไงบัวฮะบุญไงดับไปดับบนดับพรำการอามัลดามีพอตังวิเชียพระพิจารณ์ชิบะก็ไม่ใช่จะตกหลาดเลยพอตังอามัลคลาดังสเปชเปิลดังมีนพอตังวิเชียพระชิบะล้อมนุษย์แนวคลาก็จะจัดเผื่อหนังให้ได้รัวนั่งมีไซตอนจิมรุ่นไอ้เผื่อไซตอนมีตบตายอย่าประกาศนั่งไอ้มนุษย์จะจัดเผื่อเจ้ามนุษย์มือเต๋อสบายจัดเผื่อเต๋อเป็นเช่นเดียวกับการถือปัตตาเทียบเปรียบไว้ที่เราเป็นกอลว่าเศรษฐานแต่เอาทิ้งแต่ไม่เอาทิ้งในอิสลามไอ้เช่นกี้ศาสนาอิสลามเราต้องเตือนหรือว่าอัลลอฮฺสุภาโนตเลยเช่นเพื่อบุคคลนั้นไปครับพลิกครูนถ้าครูนไอ้จีน่าจะทัดเดินเมื่อกี้ต้องเตือนปัตตาก่อนกบฏจะทัดเดินเมื่อกี้นั้นมันทำเตือนเช่นไรนี่ยังจำมาเตือนแต่เกิดเลและขั้นปีเราสำคัญในการครบอิบาดะห์ต่างๆที่มืออิคลาสในชีวิตอัลลอฮฺสุภาโนตเลยทีพีคือเพื่ออิสรอบนั้นเอาไว้ได้นบีบันนอมอกอามัลอิบาดัตได้เพื่อได้คุ้มินอิคลาสตัวใบเพื่อตรมตรีตามนบีอัลลอฮฺสุลต่านตัวยติให้อามัลอิบาดัตได้เพื่อตรมได้เพื่อได้อิคลาสบุอัลลอฮฺสุลต่านละปัตย์อัพเพื่อตามการในนอมบันนบีอามัลอิบาดัตนั้นก็อัลลอฮฺสุลต่านตัวยติอุติฮาบุคุมนะก็สมยังตัวพระมรักษ์ก็สมัยอิคลาสในจุบอัลลอฮฺสุลต่านใจดอนไงมือก็ท่าอารมณ์ละอ้อกำลังปิ้งไงนี่คู่กบาลละอ้อกำลังมอมจังสมยังตัวฮดไทยมารักอาทิตย์อิคลาสจุบอัลลอฮฺสุลต่านสุดท้ายอัลลอฮฺสุลต่านตัวยาวก็ดามาลก็สมยังตัวฮดบกก็สมัยอิคลาสปัตตาอัลลอฮฺสุลต่านตัวยาวที่สุดท้ายไอ้มารักอาทิตย์ก็สุดฟาติฮะก็รุกโก้ก็สุญูดก็ตัสเบสุดท้ายเขาไอ้ดาอัลลอฮฺสุลต่านตัวยาวตรังก็สัมยังคือข้าวปีระเบียบได้นบีได้นอมยืดเอาสัมยังอุตโธนบีได้นอมมามีแต่บุญละกันเจ้าหนุ่มเป็นก้อนบัดท้ายคือวิทย์เพื่อคอยจังสลาดอุตโธนบกัดหนึ่งมันแมนคอยแต่มรรคจังกรายในคาถาว่ามรรคจังกรายคอยคาถามรรคจังกรายได้ตกบุญได้ได้มันเชิงที่การยิงย่ออับเซย์ไปโจลมาคือวินอมมาคอยแต่งอันนั้นติดเดือดที่ฮาธาหนุ่มเป็นบุคคลมันได้ก้อนดำบายก็เดี๋ยวก็ด่างคอมากับปงให้ก็ด่าก็เดี๋ยวสัตว์ก็ลากับปงตัวเลี้ยจิ้งวิกนี้ดำเป็นเลยอันเดียวกันอ่ะบายนี่คือตรีชาวตะกอนเหมือนเนี่ยคือมันยีตาให้ได้มันเรื่องตะกรอบายหอบตกสัตว์สิอ่ะเต้ก็น่าด่าจิ้งวิกนี้คือวิเลี้ยโคตรตะกอนเจ้าหน้ามาละอ้อตรมตรีก็น่ายิงโบกปัดไทม์
អបការផ្សេងមកគឺវាធ្វើឲ្យអាម៉ាល់ត្រឹមត្រូវនេះវាទៅជាខុសទាំងអស់ដូចឧទាហរណ៍សំយ៉ាងរហូតចឹងបើសំយ៉ាងត្រឹម4រកអាតដោយការណែនាំរបស់គេអានឹងត្រូវបូកថែមរកអាតទៀតមកអាបុរការខាងដើមនោះក៏រលេដែរដូចជាយើងដាំបាយដែលលេជាមួយនឹងខ្សាច់មិនមែនចឹងចឹងយើងកុំគិតថាអ្នកខ្លះថាបើខុសអាមរការនោះចាត់អាមរការនឹងចោលទៅទុកអា4នោះមិនចឹងទេព្រោះថាយើងបានធ្វើខុសស្រេចហើយបានធ្វើខុសស្រេចហើយចឹងកន្លែងនេះគឺយើងមិនអាចធ្វើតាមគំនឹងចិត្តទេនេះជាអ៊ីបាដាតហើយអ៊ីបាដាតរបស់យើងគឺគេទាមទារឲ្យយើងធ្វើតាមលំនាំនិយាយថានបីសំយ៉ាងហើយនបីប្រាប់ថាសលូកាមារ៉ៃតមូនីសលីជួយពួកអ្នកប្រតិបត្តិសាឡាតដោយតែពួកអ្នកឃើញខ្ញុំសាឡាតហើយនបីធ្វើហាជីនបីប្រាប់ថាខូទូអាននីម៉ាណាសិកាគុំជួយពួកអ្នកយកតាមខ្ញុំពីរបៀបធ្វើហាជីរបស់ពួកអ្នកមានន័យថានបីតែងណែនាំយើងផ្ដាំយើងឲ្យធ្វើតាមនបីលើអ៊ីបាដាតតែជាមួយអល្លាហ៍ស៊ុបហានហូតាឡាចឹងត្រង់កន្លែងនេះគឺបញ្ជាក់ប្រាប់យ៉ាងច្បាស់ពីសារៈសំខាន់នៃលក្ខណ្ឌដែលអល្លាហ៍ស៊ុបហានទទួលយកអ៊ីបាដាតពីយើងគ្រប់គ្នាចឹងមិនមែនដោយបកគោខ្លះគាត់ថាឧទាហរណ៍ដែរខ្លះគាត់នៅពេលគាត់បង្កើតវិគិរខ្លះឬរបៀបរបបធ្វើអ៊ីបាដាតខ្លះដល់ខុសគាត់ថាគាត់វិគិរទៅជាមួយអល្លាហ៍ស៊ុបហានទៅចឹងនិយាយថាកន្លែងនេះគឺរបបតែរបៀបរបបដែលគាត់ធ្វើខុសពីការណែនាំជាការវិគិររបស់គាត់ក៏អាចទទួលបានបាឡាពីអឡោះសាឡាតដែរបុគ្គលម្នាក់ដែលគាត់សាឡាតរហូតបរិកាតហ្នឹងគាត់សូត្រដោយអាដាមបើយើងសរុបទៅខុសកន្លែងណាបរិកាតចុងក្រោយគាត់រុកូជាមួយអឡោះសាឡាតសញ្ញោជាមួយអឡោះសាឡាតសូត្រហ្វាទីហាមានសូត្រកូរអានរុកូគាត់តស្វេសុផានរបស់អាឌីមនៅក្នុងសញ្ញោគាត់តស្វេសួរថាបើយើងផលិតមួយមួយទៅខុសកន្លែងណាអញ្ចឹងកន្លែងហ្នឹងជាចំណុចដែលខុសគឺត្រង់ថាគាត់ធ្វើខុសពីចំនួនដែលនបីបាននាំមកខុសពីរបៀបដែលនបីបានណែនាំចឹងកន្លែងនេះគឺខុសចឹងអ្នកខ្លះគាត់យកអ៊ីបាដាតដែលមានដលើត្រឹមត្រូវប៉ុន្តែគេប្រើក្នុងរបៀបនេះគាត់ទៅកែឆ្នៃខ្លួនឯងទៅធ្វើរបៀបនោះសួរថានេះជាអ៊ីបាដាតដែលគាត់ឆ្នៃប្រឌិតខ្លួនឯងសួរថាណាដែលជាអ្នកប្រាប់គាត់ថាការឆ្នៃប្រឌិតបែបគាត់នោះជាអ៊ីបាដាតដែលអល្លាហ៍ស្វែងត្រូវទទួលស្គាល់ចឹងកាលនេះគឺយើងត្រូវតែយកចិត្តទុកដាក់យើងនៅក្នុងអ៊ីស្លាមគឺគេទៀមទាយើងដើរតាមកំណងដែលគេត្រួសត្រាយហើយមានន័យថានៅក្នុងការធ្វើអ៊ីបាដាតទៅជាអល្លាហ៍ស្លាតាវីបានណែនាំយើងគ្រប់ទាំងអស់របៀបរបបក្នុងការធ្វើអ៊ីបាដាតប៉ុន្តែនៅក្នុងការងារទុនយាអានោះយើងប្រើគូបាល់យើងគិតយ៉ាងម៉េចគិតចេះឲ្យតែបានប្រយោជន៍ពីការទុនយាគេឲ្យយើងទាញយកប្រយោជន៍តាមលទ្ធភាពដែលយើងអាចទាញយកបានប្រើគូបាល់យើងគិតចេះប៉ុន្តែក្នុងអ៊ីបាដាតជាបុអាឡោះសូឡាគឺធ្វើតាមលំអានដែលមានស្រាប់គឺគេមិនប្រើឲ្យយើងអភិវឌ្ឍរបៀបរបបក្នុងការទេវតាទេជាបុអាឡោះសូឡាទេឧទាហរណ៍នៅខ្លះគាត់ថាសំយ៉ាង5មកទូនឹងគេដាក់មកពេលថ្ងៃឧទាហរណ៍នៅប្រទេសយើងអ្នកខ្លះគាត់ធ្វើការពេលថ្ងៃរវល់អញ្ចឹងគាត់អាចសបោះឲ្យយកមកយកទៅហូតមកសំយ៉ាង5ដដែលផ្ដុំជាមួយសបោះឲ្យដាក់រហូតរហើយឲ្យអសតទុកជាមួយជាមួយមកក្របតែម្ដង5ដដែលចូលតាអឡោះសូឡាទួយយកអត់អីបដាតគាត់កាណាដូខុសពេលវេលាអញ្ចឹងគឺមានសង្ស័យតិចគេនឹងបដិសេធអញ្ចឹងយើងអ៊ីបាដាតផ្សេងក៏ដូចគ្នាដែរត្រូវចាំបើសិនជាសម្យ៉ាងយើងដាក់ខុសពេលវេលាអត់កើតយើងធ្វើខុសរបៀបអត់កើតយើងធ្វើខុសចំនួនអត់កើតយើងត្រូវដឹងថាអ៊ីបាដាតផ្សេងក៏ដូចគ្នាដែរអ៊ីបាដាតផ្សេងក៏ដូចគ្នាដែរអញ្ចឹងមិនអាចយកថាអានឹងអ៊ីបាដាតតែមួយនឹងគេប្រើនៅកន្លែងនេះយកទៅដាក់កន្លែងណាក៏បានដែរមិនចឹងទេយើងត្រូវដឹងថាមិនចឹងទេគឺមានកន្លែងគេត្រឹមត្រូវគេប្រើត្រឹមត្រូវតែយើងត្រូវចិត្តទុកដាក់ទៅទៅនឹងបញ្ហាហ្នឹងព្រោះជួនកាលយើងឃើញថាអាម៉ាល់ដែលយើងធ្វើទោះតិចតួចតែត្រឹមត្រូវអាម៉ាល់នឹងបានផលអាម៉ាល់ដែលយើងធ្វើខុសទោះច្រើនយ៉ាងណាក៏ដោយគឺអត់បានផលទេអល្លោះសូឡានឹងបើកតាមខ្យល់ដូចទូលីដែលបើកតាមខ្យល់អល្លោះសូឡាមិនផ្ដល់ផលមុនអត់ទេចាយើងត្រូវតែច្បាស់តើតើក្នុងអ៊ីបាដាតយើងធ្វើអ៊ីបាដាតណាដែលអត់ច្បាស់ក៏បានធ្វើទុកសិនចាំពេលដែលយើងច្បាស់ចាំធ្វើព្រោះជាធម្មតានៅក្នុងបញ្ហាអ៊ីបាដាតគេមិនឲ្យយើងព្រាវទេមិនឲ្យធ្វើដល់ព្រាវទេគឺចាំបាច់ត្រូវតែច្បាស់ព្រោះគ្រប់អ៊ីបាដាតទាំងអស់នៅក្នុងឥស្លាមគឺសុទ្ធតែមានបោះតាមវជាប្រាប់សុទ្ធតែមានបោះតាមវជាប្រាប់ទាំងអស់អញ្ចឹងគ្រប់អ៊ីបាដាតគឺច្បាស់នៅក្នុងឥស្លាមចំណែកអ៊ីបាដាតណាមួយដែលសិពិសិពិលទុកសិនសិក្សាបញ្ជាក់អំពីវាច្បាស់សិនមុនធ្វើយើងមិនអាចធ្វើទាំងសិពិសិពិលបាននោះទេចែកឃើញថាអល្លោះសូឡាប្រាប់ថាអ្នកដែលអ៊ីម៉ានហើយនឹងធ្វើអាម៉ាសសាឡៃទេតែគាត់
ទ្រព្យសម្បត្តិដែលអាឡោះសម្រាប់ផ្ដល់ឲ្យគាត់គឺជាជំនួយដល់គាត់ក្នុងការធ្វើអ៊ីបាដាទៅជាមួយអាឡោះសម្រាប់កូនចៅដែលអាឡោះសម្រាប់ផ្ដល់ឲ្យគាត់ជាជំនួយដល់គាត់នៅក្នុងការធ្វើអ៊ីបាដាហើយគាត់ទទួលបានផលបុណ្យទ្វេដងពីអាឡោះសម្រាប់ប៉ុន្តែបើជាមួយអ្នកដែលគ្មានអ៊ីម៉ានទ្រព្យសម្បត្តិអាឡោះសម្រាប់ផ្ដល់ឲ្យគាត់នោះគឺយ៉ាងម៉េចជាសាបទាញគាត់ទម្លាក់ក្នុងអាដាបអាឡោះសម្រាប់ក្នុងជាហានាំកាន់តែជ្រៅចេះបាននៅក្នុងអរិយធម៌វិជ្ជាប្រាប់ថាទ្រព្យសម្បត្តិដែលល្អគឺល្អប្រសើរណាស់កាលណាវានៅជាមួយនឹងមនុស្សដែលល្អអ្នកដែលសល់ហើយមានន័យថាអ្នកដែលមិនពិតប្រកបជាមួយអល្លាហ៍សុលាកាលណាគាត់ទទួលបានអ្នកអាម៉ាត់នឹងគាត់ប្រើប្រាស់វាលើផ្លូវដែលអល្លាហ៍សុលាប្រកបប្រើអញ្ចឹងជាជំនួយដល់គាត់ឲ្យគាត់ចូលសុរគាអល្លាហ៍សុលាកាន់តែខ្ពស់ប៉ុន្តែអ្នកដែលគ្មានអ៊ីម៉ានវិញយ៉ាងម៉េចពេលដែលអ្នកអាម៉ាត់មកដល់គាត់កាន់តែច្រើនមានន័យថាអាដាបរបស់គាត់គឺកាន់តែធ្ងន់ព្រោះថាអ្នកអាម៉ាត់អល្លាហ៍សុលាផ្ដល់ឲ្យគាត់នឹងទាញគាត់ឲ្យចូលកាន់តែជ្រៅទៅក្នុងនរកាអល្លាហ៍សុបានចេះបានអល្លាហ៍ខ្លះគាត់ព្រមានថានៅពេលឃើញបុគ្គលម្នាក់គាត់កាន់តែធ្វើអាក្រក់ឲ្យកាន់តែមានកាន់តែមានមុខមាត់កាន់តែមានកិត្តិយសកាន់តែមានអំណាចបុសាកាន់តែមានទ្រព្យសម្បត្តិច្រើនឡើងត្រូវដឹងថាបុគ្គលនឹងគឺអល្លាហ៍សុលាចង់ឲ្យគាត់ត្រូវអាដាបក្នុងកម្រិតខ្លាំងបំផុតនិយាយថាពេលដែលកាន់តែធ្វើខុសអល្លាហ៍សុលាកាន់តែបន្ថែមបកាល្អឲ្យគាត់ដើម្បីឲ្យអ្នកបាត់នឹងយ៉ាងម៉េចកាន់តែច្រើនគាត់ទទួលបន្ទុកកាន់តែច្រើនចឹងបកានឹងឯកិយាមတ်គឺអ្នកមတ်នឹងទាញគាត់កាន់តែជ្រៅទៅក្នុងនរកាអឡោះសុលាប៉ុន្តែជាមួយអ្នកដែលមានអ៊ីម៉ានពិតប្រកបពីអឡោះសុលាកាលណាគាត់នៅធ្វើត្រូវពេលដែលគិតធ្វើខុសពេលខ្លះអឡោះសុលាទម្លាក់បលែឬគាត់ទៀមហើយគាត់នឹងកំហុសព្រ្លៀមមានន័យថាគាត់ចោលបកាកោនោះព្រ្លៀមវិលមករកផ្លូវត្រូវនេះជាស្ថានភាពខុសគ្នាចឹងអ្នកដែលធ្វើអក្រក់ពេលខ្លះអឡោះសុលាកាន់តែបន្ថែមឲ្យគាត់ពួកអ្នកមတ်ទុនយ៉ាងតិចតួចហើយគាត់កាន់តែព្រិចខ្លួនកាន់តែលងដល់ថ្ងៃគាត់ស្លាប់គឺអាដាបគឺដល់កម្រិតកំពូលតែម្ដងចឹងការដែលទទួលបានអ្នកមាត់នេះមិនមែនជាសញ្ញាបញ្ជាក់ប្រាប់ថាបុគ្គលនោះជាមនុស្សល្អទេជួនកាលអាចអ្នកខ្លះជាសញ្ញាល្អសម្រាប់គាត់ជាមួយនឹងអ្នកដែលមានអ៊ីម៉ានកាលណាគាត់ទទួលបានបកាល្អអ្នកដែលមានអ៊ីម៉ានពិតប្រាកដចឹងបកាល្អជាជំនួយដល់គាត់នៅក្នុងការចូលសុគតអាឡោះសុលាឋានៈកាន់តែខ្ពស់ប៉ុន្តែអ្នកដែលគ្មានអ៊ីម៉ានពិតប្រាកដអ្នកមាត់នេះគឺកាន់តែទាញគាត់ទៅក្នុងអន្លង់កាន់តែជ្រៅនៃនរការបស់អាឡោះសុផាណាវតាឡាជាអ្នកដែលមានអ៊ីម៉ាននឹងធ្វើនៅអាម៉ាសាឡាហើយប្រាប់ថាពួកគាត់ទទួលបានផលបុណ្យពីរដងជាមួយអ្វីដែលពួកគាត់សាងហើយពួកគាត់នឹងទទួលបានឋានៈគង់គូរនៅក្នុងឋានសួគ៌របស់អាឡោះសុផានូតាឡាអាឡោះបានបញ្ជាក់ប្រាប់ទៀតថាវលឌីនយសអូនហ្វីអាយាទីណាមូអាជីស៊ីនអូឡាអ៊ីកាហ្វីលអាដាបមុហដារូនអ្នកទាំងឡាយដែលប្រឹងប្រែងក្នុងការប្រឆាំងនឹងអាយត្តអាយត្តរបស់យើងកោះតាមកោះតាមរបស់យើងអ្នកទាំងនោះគឺជាអ្នកដែលនឹងត្រូវគេដាក់តនកម្មជាពួកគាត់នៅក្នុងអាដាបនៅក្នុងជាហានាំនិយាយថាបច្ចុប្បន្នហើយគ្រប់សម័យកាលតែមានអ្នកខ្លះក៏សប្បាយរីករាយក្នុងការអស់ទាញមនុស្សទៅរកបកាល្អទៅរកការជាពិតប្រកបទៅជាអល្លាហ៍សុលាទៅរកការអាម៉ាល់តាមច្បាប់ដែលអល្លាហ៍សុលាបញ្ជាក់មកប៉ុន្តែមានអ្នកខ្លះគាត់រីករាយក្នុងការអស់ទាញមនុស្សទៅរកបកាអក្រក់ប៉ុន្តែបកាអក្រក់នោះត្រូវគាត់តបតែងថាជាបកាល្អមិនមែនជាបកាអាក្រក់ទេនិយាយថាមនុស្សអាក្រក់បើគាត់ចង់អស់ទាញបុគ្គលណាម្នាក់ឲ្យទៅធ្វើបកាអាក្រក់គាត់ប្រាប់គេថាបកានោះបកាអាក្រក់គេធ្វើអត់អត់ទេគាត់ប្រកាសជាមកប្រាប់ថាបកានោះជាបកាល្អជាងយើងដល់អល្លាហ៍ស្រាប់បកាបោកឲ្យមានពោះក្បាលយើងត្រូវចេះគិតត្រូវចេះពិចារណាព្រោះអ្នកដែលប្រុងមកបោកយើងគឺគាត់មិនមកប្រាប់យើងថាគាត់នឹងបោកយើងទេបើអញ្ចឹងធ្វើម៉េចយើងឲ្យគាត់បោកបានគាត់ប្រាប់ថាគាត់មានអំណរអជាមួយយើងចង់ឲ្យយើងទទួលបានបកាល្អអញ្ចឹងអ្នកដែលគាត់ស្ដាប់លើពាក្យនេះហ្មងគាត់លងចឹងពេលខ្លះចាញ់បោកចឹងអ៊ីបលីសនៅពេលដែលអស់ទាញឪពុកយើងហើយនឹងម្ដាយយើងអាដាមនិងហាវ៉ាឲ្យទទួលទានផ្លែឈើដែលអល្លាហ៍សុលាហាមគាត់អ៊ីបលីសនិយាយយ៉ាងម៉េចតើប្រាប់ថាផ្លែឈើនឹងហូបទៅអល្លាហ៍សុលាបណ្ដេញចេញពីសុគតអត់ទេក៏ប្រាប់ថាផ្លែឈើនឹងហូបទៅនឹងជួយឲ្យអ្នកទាំងពីរគឺបាននៅក្នុងសុគតនឹងអមតៈចេះឃើញថាយ៉ាងម៉េចពួកអ៊ីបលីសកាលពីមុនជាអ្នកដែលចិត្តនឹងអល្លាហ៍សុលាគាត់ជាអ្នកដែលតអត់ទៅជាមួយអល្លាហ៍សុលាចឹងនៅពេលដែលអល្លាហ៍សុលាហាមគាត់នឹងច្បាស់អាដាមហើយនិងហាវ៉ានឹងអល្លាហ៍សុលាហាមគាត់ផ្លែឈើនឹងមិនឲ្យទៅចិត្តទេប៉ុន្តែអ៊ីបលីសវាតបតែងថានៅពេលដែលហូបទៅនឹងធ្វើឲ្យអមតៈក្នុងសុគតហើយគាត់ពេលដែលបាននៅក្នុងសុគតយ៉ាងម៉េចសប្បាយចិត្តព្រះសុរគាល្អអត់ចង់បាត់បង់ទេអត់ចង់បាត់បង់កន្លែងនេះទេអញ្ចឹងអ៊ីបលីសថាប
បើអ្នកឯងស្ដាយសុរ្ហ្គាអត់ចង់ព្រាបចេញពីសុរ្ហ្គាហូបអាផ្លែឈើនោះទេនឹងជួយឲ្យអ្នកឯងក្លាយទៅជាអ្នកអមតៈក្នុងសុរ្ហ្គាហើយវាស្បាននឹងអល់ឡោះសុលាថាម៉េចអ៊ីននីលកូម៉ាឡាមីនណាសហ៊ីនខ្ញុំនេះគឺពិតជាស្មោះត្រង់ជាមួយអ្នកទាំងពីរពិតជាចង់ឲ្យអ្នកទាំងពីរទទួលបានប្រការល្អនិយាយថាអ៊ីបលីសចង់ឲ្យយើងបានល្អទេមិនអត់ទេប៉ុន្តែនៅពេលដែលអតីនយើងយ៉ាងម៉េចវាស្បប់ថាចង់ឲ្យឪពុកយើងអាដាមហើយនិងហាវ៉ាហ្នឹងបានល្អវាចង់ឲ្យល្អទេប្រាប់យកតែយើងនិយាយសាមញ្ញថាប្រាប់យកតែបុណ្យណាប៉ុន្តែធៀបពិតគាត់ចង់អតីនអាដាមចង់សងសឹកឪពុកយើងអាដាមចង់អតីនអាដាមឲ្យចេញពីសុរ្ហ្គាអល់ឡោះសុផានូទៅប៉ុន្តែគាត់នៅពេលដែលមកអតីនប្រាប់ថាចង់ឲ្យល្អគាត់យើងនៅក្នុងឌុនយ៉ាក៏ដូចគ្នាអ្នកដែលអស់ទាញទៅរកប្រការអាក្រក់គាត់មិនដែលប្រាប់ថាប្រការដែលគាត់រកទៅអស់ទាញយើងទៅជាប្រការអាក្រក់ទេប៉ុន្តែយើងត្រូវចេះមើលថាតើការអស់ទាញរបស់គាត់ទៅរកគោលដៅអីទៅរកគោលដៅអីមានអ្នកខ្លះគាត់អស់ទាញយើងទៅរកប្រការផ្សេងៗដែលមនុស្សប្រការថ្មីប្រឌិតឡើងសួរថានៅថ្ងៃគិយាម៉ាណានាផ្ដល់បះឡាយើងណានាជំនួសជំនះយើងអល់ឡោះសុផានូទៅហើយច្បាប់អ៊ីស្លាមគឺកូរ៉ាននិងស៊ុនណាអ្នកខ្លះនៅក្នុងការផ្សព្វផ្សាយសាសនារបស់គាត់កូរ៉ានគាត់មិនយកមកបកស្រាយទេហេតុអីព្រោះកាលណាយកបកស្រាយកូរ៉ានគឺដូចជាបកអក្រាតល្បិចកលរបស់គាត់ព្រោះកូរ៉ានអល់ឡោះសុលាបកអក្រាតទាំងអស់ល្បិចកលអ្នកមូណាហ្វិកហើយនឹងលោកអក្រក់ទាំងឡាយគាត់មិនយកទេកតាបហាឌីសដែលសហាយបំផុតដល់អ៊ុលម៉ាអ៊ីស្លាមទទួលស្គាល់ដូចជាសហាយប៊ូខារីសហាយមូស្លីមកតាបដល់អ៊ុលម៉ាអ៊ីស្លាមទំនៀមទទួលស្គាល់ថាជាកតាបដែលត្រឹមត្រូវបំផុតបន្ទាប់ពីកូរ៉ានហើយបើគាត់អត់យកមកព្រោះក្នុងកតាបទាំងអស់នោះគឺបកអក្រាតល្បិចកលអក្រក់របស់ពួកគាត់ចឹងគាត់យកមកទេគាត់ទៅយកកតាបដែលគ្មានប្រភពច្បាស់លាស់គាត់អានដាក់វាសមនុស្សទៅរកផ្សព្វផ្សាយហើយមនុស្សទៅរកប្រការដែលគ្មានប្រភពច្បាស់លាស់នៅក្នុងអ៊ីស្លាមហើយនេះបានជាគាត់មិនយកអល់កូរ៉ានដែលជាវ៉ាហីវិអឡោះសូឡាមកមើលតាប់សិរអ៊ុលម៉ាឲ្យបកស្រាយហើយនេះបានជាគាត់មិនយកហាឌីសដែលជាប្រសាសន៍របស់នប៊ីមកហើយបានជាគាត់មិនយកកតាបអាកីដាឬកតាបហ្វិកហ៍ដែលអ៊ុលម៉ាអ៊ីស្លាមនៅក្នុងមថាទាំង4នោះទេគេទៅស្គាល់អាចជាកតាត្រឹមត្រូវគឺគឺតែការដាក់វាសត្រឹមត្រូវគឺទៅរកច្បាប់អ៊ីស្លាមចឹងប៉ុន្តែនៅខ្លះដាក់វាសមិនដឹងថាតើគាត់ដាក់វាសគាត់ផ្សព្វផ្សាយអំពាវនាវហៅមនុស្សទៅរកសាសនារបស់អល់ឡោះសូឡាឬក៏ទៅរកក្រុមរបស់គាត់ពេលខ្លះតើគាត់សំខាន់មនុស្សអនុវត្តតាមច្បាប់អល់ឡោះឬសំខាន់មនុស្សគ្រប់ត្រួតក្រុមគឺឃើញថាកន្លែងនេះយើងត្រូវចេះគិតចេះពិចារណាយើងជាអ្នកផ្សព្វផ្សាយសាសនារបស់អល់ឡោះសូឡាសំខាន់ឲ្យមនុស្សវិលមករកអល់ឡោះសូឡាអនុវត្តតាមច្បាប់អល់ឡោះសូឡាទោះជាគាត់នៅទីកន្លែងណាក៏ដោយសំខាន់គឺគាត់វិលមករកអល់ឡោះសូឡាអនុវត្តតាមច្បាប់អល់ឡោះសុផានូទៅលើអញ្ចឹងកន្លែងនេះយើងគឺត្រូវការពៀខ្លួនអំពីអន្តៈរបស់សៃតានមានន័យថាយើងត្រូវចេះវិនិច្ឆ័យខ្លួនឯងការនិយាយស្ដីគឺគ្រប់គ្នាថាពាក្យសម្ដីរបស់គាត់ល្អប៉ុន្តែយើងព្រះចេះវិរិឆ័យព្រះចេះខាងផ្លែចំពោះពីសម្ដីដែលបុគ្គលគ្រប់រូបគាត់និយាយសល្លឡោះអាឡៃនប៊ីណាមុហាំម៉ាត់អាឡៃអាលីហ៊ីសហាប៊ីជម៉ៃសម្រាប់ទៅសិនអូចាំសល្លឡោះ